Thank you.
dương đo chênh hay dương chạp việt mây đã chnay khang trao mà đó khang cụ điểm đó ជាប់ជាតិទៅក៏ទៅយកយកអានឹងចាំដាក់ចុងវីដេអូថតជាថាថាយកថាទាំងអស់កាត់វាទៅជាមកទៅយីកូនណាអាក្រុមក្រុមក៏អាចទុកធ្វើសដៃក៏លីមួយឲ្យគេទៅក៏ចាំពេលណាយើងមានកូនទៅយើងមានទៅលក់ឲ្យមរដ្ឋាភិបាលថាសំអាតថាបីថាទាំងអស់ធ្វើសដៃប្រហែលក្រុមយកថាទាំងបីវានឹងយកមកកាត់បន្តិចបន្តិចសដៃមិនទេ